នេះគឺលោកខែវណ្ណៈខែវណ្ណៈខែវណ្ណៈអាចបញ្ជាក់អំពីបានទេលោកខែវណ្ណៈទីងយក1 FKX និង FTVSB ឥឡូវនេះដើម្បីទទួលបានព័ត៌មានយ៉ាងឆាប់រហ័សបាទសូមគោរពនិងជម្រាបសួរប្រិមិត្តដែលនិយមតាមដាននិងទស្សនារាល់ការផ្សាយផ្ទាល់របស់ក្រុមការងារ TV Facebook នៅល្ងាចថ្ងៃទី2ខែមេសាឆ្នាំ2019នេះខ្ញុំបាទសវណ្ណធីរួមជាមួយនឹងបងប្អូនអ្នកសារព័ត៌មានជាតិនិងអន្តរជាតិជាច្រើនបាននឹងកំពុងតែមានវត្តមាននៅទល់មុខនឹងសាលាដំបងរាជធានីភ្នំពេញតតែម្ដងដែរនៅល្ងាចនេះកំឡាំងក្រោយពីកំឡាំងអាវុធហត្ថបានបញ្ជូនខ្លួនលោកផែនវណ្ណៈពីកម្ពុជាការដ្ឋានកងរាជវុធហត្ថលើផ្ទៃប្រទេសមកកាន់សាលាដំបូងរាជធានីភ្នំពេញដើម្បីធ្វើការសួរនាំជុំវិញបណ្ដឹងរបស់មេធាវីរបស់សម្តេចនាយករដ្ឋមន្ត្រីក៏ដូចជាបណ្ដឹងរបស់អង្គភាពព័ត៌មាន Fresh News បានធ្វើការឃាត់ខ្លួនលោកផែនវណ្ណៈដើម្បីមកធ្វើការសាកសួរជុំវិញបណ្ដឹងរបស់មេធាវីរបស់សម្តេចនាយករដ្ឋមន្ត្រីជូហ៊ុនសែនជុំវិញបត់ជុំវិញបត់បរហាគេក៏ដូចជាបត់ញុះញង់ឲ្យមានបត់ឧក្រិដ្ឋជាអាចដែរយោងតាមមាត្រាទី305និង495ផងដែរប្រិមិត្តបាទឥឡូវយើងឃើញហើយអ្នកសារព័ត៌មានយើងច្រើនណាស់កំពុងតែទន្ទឹងរង់ចាំវត្តមានរបស់អ្នករបស់បងប្អូនបាទណារងចាំរបស់វត្តមានរបស់លោកផែវណ្ណៈបាទដែលនឹងចេញមកដល់នៅពេលបន្តិចនេះប្រិមិត្តបាទបាទមើលតារាល្បីលោកផែវណ្ណៈណាបងខំ Facebook ណាអាមែនគេទៅមួយដឹងទេបានគេ01ប្លឹកហ្នឹងដឹងមែនគេទៅមួយមិនខននឹងក្រៅគេ01ពីដឹងនេះ01ហើយឥឡូវយើងចាំមើលសិនប្រិមិត្តបាទនៅខាងក្នុងយើងជួយថតបាទឥឡូវយើងឃើញឡានមកហើយប្រិមិត្តបាទបាទបានហើយឃើញតែឲ្យគេមកបាទឥឡូវនេះរថយន្តរបស់កងរាជវុធហត្ថលើផ្ទៃប្រទេសបាទនឹងកំពុងតែធ្វើការរងចាំដឹកលោកផែមណៈយើងមិនទាន់ដឹងថាតើក្រោយពីមន្ត្រីតឡាការធ្វើការសួរនាំលោកផែមណៈជុំវិញមិនដឹងរបស់លោកមេធាវីគីតិចដែលជាមេធាវីរបស់សម្តេចនាយករដ្ឋមន្ត្រីជុំវិញបតបរហាគេនិងបតញុះញង់ឲ្យមានបតអ៊ុក្រឹតជាអាចនេះតើមន្ត្រីតឡាការលោកនឹងធ្វើការចោទប្រកាន់ឬក៏យ៉ាងណានៅឡើយទេប្រិមិត្តបាទយើងកំពុងតែរងចាំទាំងអស់គ្នាជុំវិញរឿងរ៉ាវដល់ក្តៅកគុកនៅក្នុងបណ្ដាញសង្គម Facebook នេះប្រិមិត្តបាទបានអូប្រិមិត្តបាទចេញមកប្រិមិត្តបាទចុះមកឲ្យប្រិមិត្តបាទបាទចេញមកឲ្យប្រិមិត្តបាទប្រិមិត្តចេញមកហើយបាទចេញមកឲ្យប្រិមិត្តបាទឥឡូវនេះចេញមកហើយបាទលោកផែវណ្ណៈបាទឥឡូវនេះវត្តមានរបស់លោកផែវណ្ណៈបានមកឲ្យប្រិមិត្តបាទបាទសាយបាទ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 តោះបាទពីនេះបាទបាទឥឡូវនេះវត្តមានរបស់លោកផែវណ្ណៈបានចេញមកឲ្យប្រិមិត្តបាទឥឡូវនេះកំពុងតែនាំមកដល់ហើយបាទបាទចាំមើលយើងព្យាយាមសាកសួរបាទចាំមើលតើតើវត្តមានរបស់លោកផែវណ្ណៈនេះនឹងយ៉ាងណាប្រិមិត្តបាទតើតើសមត្ថកិច្ចតឡាការលោកនឹងធ្វើការចោទប្រកាន់ឬក៏យ៉ាងណាប្រិមិត្តបាទឬក៏ឃុំខ្លួនរស់អសន្នឬក៏យ៉ាងណាយើងនឹងរងចាំតាមដានទាំងអស់គ្នាបាទដល់បងឡានចេះបងឡានចេះបងអីអត់អីយើងទទួលព័ត៌មានបាទធំប្រិមិត្តបាទ
ឥឡូវនេះព័ត៌មានបាទធំដែលយើងទទួលបានក្រៅរបងតឡាការនេះថាវត្តមានរបស់លោកផែនវណ្ណៈនេះគឺមិនទាន់ឃុំខ្លួនទេគឺមន្ត្រីតឡាការលោកនឹងធ្វើការផ្ញើនៅកងរាជវត្តហាត់លើផ្ទៃប្រទេសហើយនឹងរងចាំធ្វើការសាកសួរបន្ថែមជុំវិញរឿងរ៉ាវនៃពាក្យបណ្ដឹងរបស់អង្គភាពព័ត៌មានហ្វ្រេសញូក៏ដូចជាអង្គពាក្យបណ្ដឹងរបស់មេធាវីរបស់សម្ដេចនាយករដ្ឋមន្ត្រីគឺលោកគីតិចផងដែរជុំវិញបតជុំវិញពាក់ព័ន្ធជាមួយនឹងករណីបរិហាគេក៏ដូចជាបត់ញុះញង់ឲ្យមានប្រព្រឹត្តនៅបត់ល្មើសជាអាតផងដែរប្រិមិត្តបាទបាទឥឡូវនេះប្រិមិត្តបាទយើងឃើញហើយបាទឥឡូវនេះសមត្ថកិច្ចរួមជាមួយនឹងកម្លាំងប៉ូលីសបាទលោកកំពុងតែធ្វើការការពារនៅរថយន្តរបស់លោកផែវណ្ណៈឥឡូវបើកចេញមកប្រិមិត្តបាទឥឡូវបើកចេញមកហើយប្រិមិត្តបាទរថយន្តរបស់លោកផែវណ្ណៈចេញមកហើយចាំមើលយើងអាចធ្វើការសាកសួរលោកផែវណ្ណៈបានខ្លះទេជុំវិញករណីខាងលើដែលកងរាជវត្តហាត់ធ្វើការឃាត់បាទឥឡូវនេះមកហើយប្រិមិត្តបាទបាទបាទឥឡូវនេះយើងទៅហើយបាទលោកផែវណ្ណៈលោកអាចជួយបញ្ជាក់បន្តិចបានទេលោកលោកផែវណ្ណៈលោកមកកញ្ចក់រៃបានទៀតប្រិមិត្តបាទយើងមិនអាចមើលឃើញទេប្រិមិត្តបាទបាទកញ្ចក់រៃបានទៀតបាទកញ្ចក់រៃបានទៀតដែលបញ្ជូនតាមរថយន្តលេខ C ពាក់ផ្លាកលេខ472. សំទោស 2.6177 ប្រិមិត្តបាទយកទៅឲ្យប្រិមិត្តបាទបាទឥឡូវនេះយើងស្ដាយមែនតើយើងមិនអាចធ្វើការសាកសួរលោកផែវណ្ណៈឥឡូវនេះយើងមិនដឹងថាអាវុធហាត់បញ្ជូនទៅខាងណាទេប្រិមិត្តបាទយើងទៅតាមមើលទៅប្រិមិត្តបាទហើយឥឡូវនេះវត្តមានលោកផែវណ្ណៈត្រូវបានមន្ត្រីតឡាការផ្ញើទៅកាន់កងរាជវត្តហាត់ដើម្បីធ្វើការសួរនាំបន្តនៅកងរាជវត្តហាត់លើផ្ទៃប្រទេសហើយនឹងធ្វើការសាកសួរបន្ថែមនៅសាលាដំបូងរាជធានីភ្នំពេញនេះផងដែរប្រិមិត្តបាទយើងមិនទាន់បានទទួលព័ត៌មានទេដោយសារតែអ្នកសារព័ត៌មានទាំងអស់នៅខាងក្រៅរបងតឡាការទាំងអស់ផងដែរអរគុណណាស់ប្រិមិត្តសម្រាប់ការទស្សនានិងការតាមដានរាល់ការផ្សាយបន្តរបស់ក្រុមការងារ TV Facebook ខ្ញុំបាទសវណ្ណធីរួមជាមួយនឹងក្រុមការងារសូមលំអរកាយនិងសូមគោរពលាត្រឹមនេះចុះជុំវិញករណីរឿងរ៉ាវដ៏ក្តៅគគុកដែរសមត្ថកិច្ចកងរាជវណ្ណហាត់ធ្វើការឃាត់ខ្លួនលោកផែវណ្ណៈដែលជាអ្នកលេង Facebook ដ៏ល្បីឈ្មោះម្នាក់ហើយក៏ជាអ្នកព័ត៌មានដ៏ល្បីឈ្មោះម្នាក់នៅក្នុងបណ្ដាញសង្គម Facebook នេះគឺកំពុងតែក្តៅគគុកមែនទែនជុំវិញបណ្ដឹងរបស់លោកមេធាវីគីតិចដែលជាមេធាវីរបស់សម្ដេចនាយករដ្ឋមន្ត្រីនាយោហ៊ុនសែនក៏ដូចជាបណ្ដឹងរបស់អង្គភាពព័ត៌មាន Fresh News រួមជាមួយនឹងបណ្ដឹងរបស់លោកពេជ្រស្រស់ដែលជាប្រធានគណៈបកគណៈបកយុវជនខ្មែរប្រិមិត្តបាទដែលបានធ្វើការប្តឹងលោកផែវណ្ណៈផងដែរសុំទោសប្រិមិត្តបាទសិនជាខ្ញុំនិយាយទៅមានចំណុចណាលឺលួខខ្វះខាតត្រង់ណាមិនសមរម្យសូមប្រិមិត្តខន្តីអភ័យទោសឲ្យខ្ញុំផងអរគុណណាស់ប្រិមិត្តសម្រាប់ការទស្សនានិងការតាមដានខ្ញុំបាទសវណ្ណធីរួមជាមួយនឹងក្រុមការងារសូមបញ្ចប់ការឡាយត្រឹមនេះចុះអរគុណបាទមានចំណុចណាលឺលួខខ្វះខាតត្រង់ណាមិនសមរម្យសូមខន្តីអភ័យទោសផងទីងយក 1FKX និង FTVSB ឥឡូវនេះដើម្បីទទួលបានព័ត៌មានយ៉ាងឆាប់រហ័ស